ហេតុអីបានខ្ញុំកើតនៅក្នុងគ្រួសាររបស់ខ្ញុំហេតុអីបានខ្ញុំមិនទៅកើតជាមួយនឹងគ្រួសារគេអ្នកមានស្ដុកស្ដោមស្ដុកសុខស្រួលមកទៅហេតុអីបានខ្ញុំកើតមកនៅក្នុងគ្រួសាររបស់ខ្ញុំបែបនេះ ជម្រាបសួរសួស្តីបងប្អូន fan page ទាំងអស់គ្នាជាពិសេសបងប្អូនដែលជាសហគ្រិនថ្ងៃនេះខ្ញុំនឹងជូនបងប្អូនទាំងអស់គ្នាទៅជួបជាមួយនឹងលោកគ្រូសាសវត្តជជែកអំពីប្រធានបទពិសេសមួយទៀតហើយខ្ញុំធានាថាប្រធានបទដែលខ្ញុំនឹងជូនបងប្អូនទស្សនានៅថ្ងៃនេះគឺពិតជាមានសារៈសំខាន់សម្រាប់បងប្អូនដែលជាសហគ្រិនក៏ដូចជាថ្នាក់ដឹកនាំអញ្ចឹងអឺដោយសារខ្ញុំឃើញលោកគ្រូមានពេលទំនេរខ្លីបន្តិចអញ្ចឹងចង់ទៅជជែកប្រធានបទពិសេសជូនជាប្រយោជន៍សម្រាប់បងប្អូនទាំងអស់គ្នាទៅជួបជាមួយនឹងលោកគ្រូជាមួយខ្ញុំទាំងអស់គ្នា ជម្រាបសួរលោកគ្រូអូយលោកគ្រូកំពុងអានអំភៅភាពជាអ្នកដឹកនាំស្រាប់ខ្ញុំអាចសុំពេលលោកគ្រូខ្លីបន្តិចដើម្បីជូនបងប្អូនទាំងអស់គ្នាអំពីប្រធានបទពិសេសមួយតាក់ទងមួយវគ្គភាពជាអ្នកដឹកនាំតែម្ដង អង្គុយសិនមកចឹង ចាអរគុណលោកគ្រូដោយសារមុននេះឃើញលោកគ្រូបានកំពុងអានសៀវភៅភាពជាអ្នកដឹកនាំតិចហើយសៀវភៅនេះក៏ដូចជាស្នាដៃរបស់លោកគ្រូធំដូចគ្នាហើយមួយទៀតតាមដែលដឹងលោកគ្រូក៏ជាម្ចាស់ពានleadership នៅឆ្នាំ2023លោកគ្រូចាអញ្ចឹងចង់ឲ្យលោកគ្រូចែករំលែកប្រធានបទពិសេសមួយដែលភាគច្រើនគេតែងតែឆ្ងល់អំពីភាពជាអ្នកដឹកនាំតិចថាតើភាពជាអ្នកដឹកនាំហ្នឹងតើតើយើងមានក្រុមការងារមានកូនចៅដើម្បីដឹកនាំឬក៏បែបណាដែរអញ្ចឹងចង់ឲ្យលោកគ្រូបង្ហាញពីភាពជាអ្នកដឹកនាំតិចនេះមានអត្ថន័យបែបណាដែរលោកគ្រូ OK អរគុណបងភាពជាអ្នកដឹកនាំត្រជាក់ដែលយើងមានដែលយើងតែងតែចែករំលែកដល់ប្រជាជនខ្មែរយើងទូទៅកន្លងមកនិងម្ចាស់អាជីវកម្មជាច្រើនអ្នកកន្លងមកភាពជាអ្នកដឹកនាំគឺមានពីរតើយើងជាអ្នកដឹកនាំបែបក្តៅឬក៏យើងជាអ្នកដឹកនាំបែបត្រជាក់ទាំងអស់គ្នាតែធ្លាប់លើកពាក្យថាក្តៅស៊ីរាក់ត្រជាក់ស៊ីជ្រៅទេបាទអញ្ចឹងអ្នកដឹកនាំដូចគ្នាមានពីរប្រភេទបើយើងជាអ្នកដឹកនាំក្តៅ នឹងបែបណាហើយអ្នកដឹកនាំត្រជាក់នឹងបែបណាទី1ឲ្យយល់សិនថាពីរហ្នឹងខុសគ្នាបែបម៉េចតើអ្នកដឹកនាំដែលក្តៅនិងអ្នកដឹកនាំដែលត្រជាក់ខុសគ្នាដូចម្តេចហើយបន្តមកទៀតយើងត្រូវ check មើលថាតើហេតុអីបានយើងក្តៅមូលហេតុអីបានធ្វើឲ្យយើងក្តៅឲ្យយើងក្លាយជាអ្នកដឹកនាំក្តៅអញ្ចឹងយើងទៅ check មើល check មើលខ្លួនឯងមើលថាកន្លងមករឿងរ៉ាវអីខ្លះរឿងហេតុអីខ្លះដែលនាំឲ្យយើងក្តៅហេតុអីបានចិត្តគំនិតយើងយើងហេតុអីបានចិត្តគំនិតយើងក្តៅ ហើយពាក់ព័ន្ធទៅនឹងការដឹកនាំនេះដែរជាទូទៅមានការភ័ន្តច្រឡំច្រើនតែពិតវាមិនមែនជាការយល់ខុសគ្រាន់តែវាថាវាជាមួយផ្នែកពាក់ព័ន្ធទៅនឹងការដឹកនាំនិយាយពីភាពជាអ្នកដឹកនាំនិយាយពី leadership មួយម៉ាត់វាមិនមែនតតែយើងមានក្រុមហ៊ុនធំយើងដឹកនាំបុគ្គលិករាប់រយនាក់មានប្រធានផ្នែកអីច្រើនយើងថ្នាក់ដឹកនាំកំពូលនេះបានហៅអ្នកដឹកនាំទេពាក់ព័ន្ធទៅនឹងការដឹកនាំតាមពិតទៅមុននឹងយើងចង់ឈានទៅដល់ការដឹកនាំគេបានឈានទៅនឹងការដឹកនាំមនុស្សជាច្រើនបានរឿងសំខាន់ទី1គឺការដឹកនាំខ្លួនឯងការដឹកនាំខ្លួនឯងសំខាន់ណាស់អញ្ចឹងត្រូវដឹកនាំខ្លួនឯងបានល្អមុនទើបយើងអាចទៅដឹកនាំគេបានដឹកនាំគ្រួសារយើងបានដឹកនាំអាជីវកម្មដឹកនាំបុគ្គលិកយើងបានអញ្ចឹងធ្វើម៉េចបានយើងដឹកនាំខ្លួនឯងបានល្អអញ្ចឹងទី1សំខាន់ត្រូវស្គាល់ខ្លួនឯងច្បាស់សិនមានមនុស្សជាច្រើនដែលមិនបានចាប់អារម្មណ៍ពីការស្គាល់អំពីខ្លួនឯងការស្គាល់ខ្លួនឯងសំខាន់ដោយសារការស្គាល់ខ្លួនឯងនេះនៅក្នុងពាក្យមួយឃ្លានៅក្នុងសៀវភៅនេះគេលើកឡើងថាជាទ្រឹស្ដីរបស់សុនជឺគាត់និយាយថាស្គាល់ខ្លួនឯងច្បាស់ស្គាល់សត្រូវច្បាស់ចេញប្រយុទ្ធ100ដងឈ្នះទាំង100ដងអញ្ចឹងទី1សំខាន់ជាងគេគឺស្គាល់ខ្លួនឯងសិនតើខ្ញុំជានរណាខ្ញុំកើតមកនៅក្នុងពិភពលោកនេះដើម្បីអ្វីហេតុអីបានខ្ញុំកើតនៅក្នុងគ្រួសាររបស់ខ្ញុំហេតុអីបានខ្ញុំមិនទៅកើតជាមួយនឹងគ្រួសារគេអ្នកមានស្ដុកស្ដោមស្ដុកសុខស្រួលមកទៅហេតុអីបានខ្ញុំកើតមកនៅក្នុងគ្រួសាររបស់ខ្ញុំបែបនេះរឿងហេតុអីស្គាល់ខ្លួនឯងច្បាស់តើយើងខ្លួនឯងមានអត្តសញ្ញាណបែបណាតើយើងខ្លួនឯងកន្លងមកដឹកនាំខ្លួនឯងបែបណាដឹកនាំខ្លួនឯងឲ្យមានសេចក្តីសុខសេចក្តីចម្រើនឬក៏ដឹកនាំខ្លួនឯងទៅឲ្យមានសេចក្តីទុក្ខសេចក្តីវិនាសអញ្ចឹងអាការដឹកនាំខ្លួនឯងហ្នឹងសំខាន់ណាស់អញ្ចឹងតើយើងយល់ពីការដឹកនាំខ្លួនឯងសិនយើងមានបទពិសោធន៍ល្អជាគំរូល្អទើបយើងអាចទៅឈានទៅដល់មួយកម្រិតទៀតគឺយើងដឹកនាំគ្រួសារឬក៏ដឹកនាំអាជីវកម្មអញ្ចឹងទៅអញ្ចឹងការដឹកនាំគ្រួសារឬដឹកនាំអាជីវកម្មនេះគឺចូលដល់ចំណុចមួយទៀតគេហៅថាក្នុងពាក្យមួយឃ្លាមិញទី1ស្គាល់ខ្លួនឯងច្បាស់អញ្ចឹងទី2គឺស្គាល់សត្រូវច្បាស់អញ្ចឹងសត្រូវហ្នឹងមិនមែនថាតើសត្រូវកាប់ចាក់ស្លាប់រស់ដូចនៅក្នុងសង្គ្រាមទេគាត់ថានេះជាទិសស្ដីអ្នកដែលគេធ្វើសង្គ្រាមគេយកអត្ថន័យនេះប៉ុន្តែយើងក្នុងការជីវិតរស់នៅជាក់ស្ដែងរបស់យើងការស្គាល់ពីសត្រូវច្បាស់ហ្នឹងគឺស្គាល់ពីភាគីម្ខាងទៀតដែលមិនដែលបន្ទាប់ពីយើងមិនមែនជាយើងខ្លួនឯងគឺម្នាក់ទៀតដែលយើងទៅទំនាក់ទំនងជាមួយទៅអឺអឺប្រើជីវិតជាមួយប្រើពេលវេលាជាមួយតើយើងស្គាល់គាត់កម្រិតណាដើម្បីយើងរកភាពត្រូវនៅជាមួយគ្នាអញ្ចឹងបើសិនជាយើងចង់ឲ្យជីវិតរបស់យើងដឹកនាំជីវិតខ្លួនឯងក៏ដូចជាមួយអ្នកជុំវិញបានសេចក្តីសុខ តើយើងស្គាល់ខ្លួនឯងច្បាស់ស្គាល់សត្រូវច្បាស់ដើម្បីក្នុងគោលបំណងយើងរកភាពត្រូវត្រូវគ្នាអត់មានភាពស៊ីសង្វាក់គ្នាតែកាលណាយើងអត់បានចាប់អារម្មណ៍ទៅលើអាភាពត្រូវត្រូវគ្នានឹងទេយើងខ្វះភាពជាអ្នកដឹកនាំហើយអ្នកដឹកនាំមានទំនួលខុសត្រូវប៉ុន្តែអ្នកដឹកនាំអត់រកខុសរកត្រូវទេរកភាពត្រូវត្រូវតែកាលណារកខុសរកត្រូវវាមានល្អវាមានអាក្រក់អញ្ចឹងវាអត់អាចត្រូវត្រូវគ្នាបានទេអញ្ចឹងបើយើងចង់សុខតតែយើងមានភាពត្រូវត្រូវយើងសម័យមើលថាបើយើងអាឡ័យរកខុសរកត្រូវរកភាពខុសត្រូវខុសត្រូវខុសត្រូវមានល្អមានអាក្រក់មានល្អមានអាក្រក់អញ្ចឹងវាមានអ្នកសុខមានអត់សុខមានអ្នកសុខមានអត់សុខអញ្ចឹងវាខុសពីគោលបំណងហើយការដឹកនាំជីវិតនេះដែរគោលបំណងធំនៅក្នុងជីវិតរបស់មនុស្សម្នាក់ៗដែលភាគច្រើនមិនសូវបានចាប់អារម្មណ៍គឺយល់ច្រឡំថាការដឹកនាំជីវិតខ្លួនឯងការមានគោលដៅល្អប៉ុន្តែគោលដៅមួយណាជាគោលដៅធំជាងគេពិតប្រាកដពេលច្រើនអឺយើងដាក់គោលដៅឲ្យខ្លួនឯងត្រឹមថានៅក្នុងឆ្នាំនេះខ្ញុំចង់បានឡើងតំណែងនេះមានលុយប៉ុណ្នេះមានផ្ទះមានគ្រួសារមានអីប៉ុណ្ណឹងអាហ្នឹងមិនមែនជាកំហុសទេប៉ុន្តែពេលខ្លះយើងបដោតតាមអាតិចនេះយើងភ្លេចអាគោលដៅធំរបស់យើងតែពិតគោលដៅធំរបស់ជីវិតយើងម្នាក់ម្នាក់គឺសេចក្តីសុខសេចក្តីសុខគឺជាគោលដៅធំបំផុតសម្រាប់ការរស់នៅសម្រាប់អាដង្ហើមចេញចូលរបស់យើងមួយថ្ងៃ24ម៉ោងឬម្នាក់ណាមានពេល24ម៉ោងដូចគ្នាប៉ុន្តែការប្រើប្រាស់ពេល24ម៉ោងរបស់យើងនោះយើងធ្វើរបៀបធ្វើសកម្មភាពរបស់យើងបែបម៉េចគ្រប់ដង្ហើមចេញចូលហ្នឹងយើងធ្វើសកម្មភាពបែបនាំសេចក្តីសុខសេចក្តីចម្រើនសម្រាប់ខ្លួនឯងសម្រាប់អ្នកជុំវិញឬក៏យើងដឹកនាំជីវិតឬប្រើសកម្មភាពហ្នឹងបែបធ្វើឲ្យមានសេចក្តីទុក្ខសេចក្តីវិនាសសម្រាប់ខ្លួនឯងនិងអ្នកជុំវិញអញ្ចឹង24ម៉ោងដូចគ្នាតែបើយើងចេះដឹកនាំត្រូវយើងនឹងមានសេចក្តីសុខច្រើនជាងអ្នកដែលគាត់អត់បានយល់ពីការដឹកនាំអញ្ចឹងអាការដឹកនាំមុននឹងដឹកនាំគេហ្នឹងការដឹកនាំខ្លួនឯងហ្នឹងគឺមានធាតុទាំងអស់ហ្នឹងផ្សំដើម្បីឲ្យយើងអាចយល់ច្បាស់ពីអាហ្នឹងយើងយល់ពីអ្នកពាក់ព័ន្ធទើបយើងអាចដឹកនាំទៅបានភាពរលូនមានភាពត្រូវដូចគ្នាហើយរីករាយទាំងអស់គ្នាអញ្ចឹងធម្មតាទេបើសិនជានិយាយពីការធ្វើអាជីវកម្មជាបំផុតនេះយើងប្រើបុគ្គលិកប្រើបុគ្គលិកគឺយើងដឹកនាំមនុស្សហើយព្រោះបុគ្គលិកយើងមិនមែនយន្តទេមនុស្សអញ្ចឹងមានចិត្តមានគំនិតផ្សេងផ្សេងគ្នាមនុស្សមិនដូចគ្នានៅក្នុងសភៅនេះបាននិយាយថាមនុស្សមិនដូចគ្នាហើយមនុស្សក៏មិនល្អឥតខ្ចោះដែរអញ្ចឹងត្រូវទទួលស្គាល់អាក្តីពិតអស់ហ្នឹងទើបយើងតម្លាក់ចុះបាននៅអាការរកខុសរកត្រូវព្រោះយើងយល់ថាមិនមែនគាត់ចង់អញ្ចឹងទេប៉ុន្តែមនុស្សមិនល្អឥតខ្ចោះហើយមនុស្សក៏ដូចគ្នា100%សូម្បីតែបងប្អូនភ្លោះបងប្អូនបង្កើតក៏អត់មានដូចគ្នា100%មែនទេបងប្អូនទាំងអស់គ្នាអញ្ចឹងអាចំណុចនេះចំណុចសំខាន់ដែលយើងជាអ្នកដឹកនាំយើងត្រូវយល់ឲ្យច្បាស់រឿងហ្នឹងដើម្បីយើងដឹកនាំទៅយើងចេះរកភាពត្រូវនៅគ្នាទើបអាការដឹកនាំរបស់យើងហ្នឹងមានសិទ្ធិភាពល្អហើយសិទ្ធិភាពល្អវាស់ទៅលើអីទៅលើអាលទ្ធផលហ្នឹងឯងអញ្ចឹងអាលទ្ធផលហ្នឹងការចេញពីណាការចេញពីកម្មរបស់យើងកម្មស្មើផលច្បាប់ធម្មជាតិកម្មគឺស្មើផលតែម្ដងអញ្ចឹងកម្មមានពីរដូចបានលើកឡើងមុនហ្នឹងកម្មគឺជារបៀបធ្វើសកម្មភាពមួយថ្ងៃ24ម៉ោងរបស់យើងអញ្ចឹងបើសិនជាយើងចង់ឲ្យកម្មរបស់យើងបានជាបុណ្យកម្មបានជាផលល្អអញ្ចឹងយើងចូលដឹកនាំខ្លួនឯងទៅក្នុងអាសកម្មភាពបុណ្យកម្មដែលជាសកម្មភាពរបៀបធ្វើសកម្មភាពមួយថ្ងៃ24ម៉ោងនាំមកនៅសេចក្តីសុខនិងសេចក្តីចម្រើនតែបើសិនជាយើងបដិឲ្យខ្លួនឯងដឹកនាំបដិឲ្យខ្លួនឯងជ្រើសរើសយកផ្លូវបាបកម្មគឺជារបៀបធ្វើសកម្មភាពដែលនាំមកនៅសេចក្តីទុក្ខសេចក្តីវិនាសហ្នឹងអាហ្នឹងគឺបានផលបែបហ្នឹងអញ្ចឹងចង់បានផលបែបណាគឺធ្វើកម្មបែបហ្នឹងអញ្ចឹងអ្នកដឹកនាំចង់បានលទ្ធផលល្អចង់បានបុណ្យកម្មច្រើនចង់ឲ្យរីកចម្រើនបានច្រើនតើឲ្យជ្រើសរើសយកធ្វើបុណ្យកម្មឲ្យបានច្រើនបាទ ចាអរគុណច្រើនលោកគ្រូឃើញថាលោកគ្រូចែកម្លែកនេះសូម្បីតែខ្ញុំជាអ្នកស្ដាប់នេះក៏ជក់ដែរអញ្ចឹងសង្ឃឹមថាវីដេអូមួយនេះគឺជាប្រយោជន៍មួយទៅដល់បងប្អូនដែលកំពុងទស្សនាហើយមួយទៀតចង់បញ្ជាក់សួរលោកគ្រូមួយទៀតតាក់ទងជាមួយនឹងភាគច្រើនបងប្អូនដែលទស្សនានេះជាម្ចាស់អាជីវកម្មជាថ្នាក់ដឹកនាំអញ្ចឹងភាពជាអ្នកដឹកនាំនេះដូចលោកគ្រូបានជំរាបមុននេះគឺចាប់ផ្ដើមចេញពីខ្លួនឯងអញ្ចឹងទី1គឺគាត់ត្រូវវឹកហាត់ពីខ្លួនឯងថាតើមានអីជាជំនួយសម្រាប់គាត់បន្ថែមទៀតដើម្បីគាត់អាចវឹកហាត់ជាពិសេសគឺបងបងដែលជាម្ចាស់អាជីវកម្មគាត់តែងតែចង់ឲ្យខ្លួនឯងជាអ្នកដឹកនាំម្នាក់ដែលតិចហើយគាត់មានឥទ្ធិពលទៅលើការដឹកនាំក្រុមការងារគាត់ទៀតអញ្ចឹងចង់ដឹងពីលោកគ្រូវិញថាតើមានអីដែលជាពួកគាត់អាចវឹកហាត់បន្ថែមអំពីភាពជាអ្នកដឹកនាំនេះលោកគ្រូចា៎ បាទអរគុណបងអញ្ចឹងការវឹកហាត់ភាពជាអ្នកដឹកនាំនេះវាមានរឿងច្រើនដែលត្រូវស៊ីជម្រៅហើយភាគច្រើននៅតាមសាលាចំណេះដឹងទូទៅគឺអត់សូវមានទេ ចា៎ អញ្ចឹងកន្លែងដែលអាចចែករំលែកតែប៉ុន្តែក្នុងទូទាំងសកលលោកគឺមានចែករំលែកពី leadership អីច្រើនប៉ុន្តែថាយើងអាចជ្រើសរើសថាមួយណាដែលមានដែលយើងគិតថាស័ក្តិសមហើយយើងអាចមានលទ្ធភាពអញ្ចឹងទី1យើងអាចសិក្សាស្រាវជ្រាវពី ការចែករំលែក clip ខ្លីៗពីក្នុងបណ្ដាញសង្គមរបស់យើងយើងលេង Facebook យើងលេងបណ្ដាញសង្គមអីដូចគ្នាប៉ុន្តែយើងចេះ balance ថាអាណាគួរប្រើពេលវេលាសម្រាប់សិក្សារៀនសូត្របន្ថែមដើម្បីបង្កើនបញ្ញាខ្លួនឯងពេលណាជាពេលវេលាដែលយើងរីករាយដើម្បី relax ឲ្យខួរក្បាលយើងទទួលយកនៅអីថ្មីៗយើងដាក់ចុះនៅអាភាពស្មុគស្មាញខ្លះប៉ុន្តែភាពជាអ្នកដឹកនាំនេះសម្រាប់លោកគ្រូផ្ទាល់គឺយើងអាចសិក្សាស្រាវជ្រាវតាមរយៈការអានសៀវភៅក៏បានដែរមានអ្នកសរសេរសៀវភៅច្រើនប៉ុន្តែក្នុងសៀវភៅដែលលោកគ្រូអានភាគច្រើនគឺឃើញមាននៅក្នុងកម្រិតមួយដែលរៀងស្រាលវាអត់សូវ deep វានៅក្នុងអាកម្រិតមួយព្រោះដោយសារ leadership បើឲ្យនិយាយទៅធំទលាយហើយវាមានតាំងកម្រិត level របស់វាអញ្ចឹងលោកគ្រូបានចាប់អារម្មណ៍សៀវភៅមួយនេះពិតជាកោតសរសើរដល់អ្នកនិពន្ធអ្នកនិពន្ធគាត់មានសិល្បៈនៅក្នុងការរៀបចំបាទនៅក្នុងសៀវភៅនេះគាត់មានសិល្បៈនៅក្នុងការរៀបចំគាត់ចេះមាន quote មានអីលើកទឹកចិត្តចេញមកច្បាច់យករបស់សំខាន់សំខាន់នេះអញ្ចឹងអានហើយមានភាពតាក់ទាញខ្លាំងមែនទែនដែលគាត់ចេះចាប់យកចំណុចសំខាន់ដែលលោកគ្រូធំហំសេងបារាបានបង្វឹកកន្លងមកគាត់យកមករៀបចំនិពន្ធចេញជាសៀវភៅហើយគាត់រៀបចំអាសិល្បៈនៅក្នុងការរៀបចំក្នុងសៀវភៅនេះល្អអញ្ចឹងបើសិនជាអ្នកដែលគាត់មានលទ្ធភាពតិចឧទាហរណ៍ដូចជានិស្សិតដូចជាក្រុមការងារដែលគាត់ចង់ពង្រឹងភាពជាអ្នកដឹកនាំខ្លួនឯងព្រោះនេះមិនចាំបាច់តតែគាត់ជាអ្នកដឹកនាំធំបានបានចាំបាច់អានទេប៉ុន្តែគាត់ចង់វិវត្តខ្លួនឯងចង់បង្ហាត់សមត្ថភាពខ្លួនឯងគាត់អាចជ្រើសរើសជាមួយនឹងការអានសៀវភៅអញ្ចឹងអានសៀវភៅបែបណាក៏បានប៉ុន្តែគាត់ថាពីលោកគ្រូលោកគ្រូធ្លាប់អានសៀវភៅផ្សេងផ្សេងលោកគ្រូ recommend អាមួយនេះដោយសារតែគេបំលែងបែបពាក្យសាមញ្ញងាយយល់ភាគច្រើនហើយស៊ីជម្រៅខ្លាំងវានៅក្នុង level ខ្ពស់ប៉ុន្តែគេចម្រាញ់នៅសល់តែប្រហែលទំព័រនេះមិនមែនច្រើនទំព័រប៉ុន្តែនៅក្នុងកម្រិតស្រាលទេបាទហើយបើសិនជានៅក្នុងមួយកម្រិតទៀតបើយើងអាចមានលទ្ធភាពមានលទ្ធភាពអាចចូលមកវឹកហាត់ផ្ទាល់នៅក្នុងថ្នាក់ផ្ទាល់តែម្ដងជាមួយលោកគ្រូអមសេងបារាខ្ញុំ recommend ព្រោះជាទូកន្លងមកឃើញលោកគ្រូអមសេងបារាបានចែករំលែកជូនទៅដល់ប្រជាពលរដ្ឋខ្មែរយើងច្រើនខ្លាំងមែនទែនដែលឃើញថាពួកគាត់រៀនហើយទទួលបានលទ្ធផលល្អច្រើនទាំងការដឹកនាំខ្លួនឯងទាំងភាពត្រូវទៅជាមួយគ្រួសារមួយម៉ាក់ប៉ាប្តីប្រពន្ធកូនជាមួយនឹងក្រុមការងារភាគច្រើន feedback ពេលខ្លះចេញពីក្រុមការងារហ្មងក្រុមការងារថាមេខ្ញុំទៅទៅនឹងហើយមកវិញថ្លៃធ្លាប់តែឃើញមេកាចមេអីប៉ុន្តែពេលគាត់មកដល់ហើយឃើញមេ slow ចឹងគាត់ចង់ភ័យវិញគាត់ខ្លាចមានមេមានអីខុស មានបញ្ហា បាទអញ្ចឹងគាត់ទៅជាមានអារម្មណ៍ប្លែកវិញបាទអញ្ចឹងមាន feedback ច្រើនអញ្ចឹងបើសិនជាអ្នកដែលគាត់មានលទ្ធភាពអាចជ្រើសរើសយកមករៀនក្នុងថ្នាក់ដើម្បីទទួលបានបទពិសោធន៍ពីការបង្ហាត់របស់លោកគ្រូផ្ទាល់ផងដែរបាទ លោកគ្រូសម្រាប់ការចែករំលែកថ្ងៃនេះគឺឃើញថាពិតជាពិសេសសម្រាប់បងប្អូនមិនថាតែសហគ្រិនទេអញ្ចឹងដូចលោកគ្រូបានបញ្ជាក់មុនហ្នឹងអញ្ចឹងភាពជាអ្នកដឹកនាំគឺចាប់ផ្ដើមចេញពីខ្លួនឯងទោះបីយើងជានិស្សិតទោះបីយើងជាបុគ្គលិកត្រឹមឋានៈណាហើយជាថ្នាក់ដឹកនាំទាំងស្ថាប័នរដ្ឋនិងឯកជនហើយជាពិសេសគឺបងប្អូនដែលជាម្ចាស់អាជីវកម្មភាពជាអ្នកដឹកនាំតិចនេះគឺពិតជាសំខាន់ហើយលោកគ្រូមិញបានបង្ហាញអំពីសៀវភៅមួយនេះដែរអញ្ចឹងខ្ញុំនឹងអានដូចគ្នាដើម្បីស្វែងយល់បន្ថែមអំពីភាពជាអ្នកដឹកនាំហើយមួយទៀតគឺដោយលោកគ្រូបានបញ្ជាក់អញ្ចឹងគឺក៏លោកគ្រូធំក៏មានវគ្គភាពជាអ្នកដឹកនាំតិចនេះដែរតាមខ្ញុំនឹងវគ្គនេះដូចជា2ថ្ងៃចាអញ្ចឹងសង្ឃឹមថាវីដេអូមួយនេះជាការចែករំលែកទៅដល់បងប្អូនដែលកំពុងតែទស្សនាហើយសង្ឃឹមថាបងប្អូននឹងយកទៅអនុវត្តខ្លួនឯងហើយក៏ដូចជាចូលរួមជាមួយនឹងសកម្មភាពផ្សេងផ្សេងទៀតដើម្បីវឹកហាត់ខ្លួនឯងឲ្យក្លាយទៅជាអ្នកដឹកនាំម្នាក់ដែលត្រជាក់ហើយមានឥទ្ធិពលទៀតចឹងអរគុណបងប្អូនទាំងគ្នាសម្រាប់ការទស្សនាវីដេអូនេះតាំងពីដើមដល់ចប់អរគុណលោកគ្រូដូចគ្នាដែលបានវិនិយោគចំណាយពេលផ្ដល់ក្តីស្រឡាញ់ចែករំលែកនៅប្រធានបទមួយនេះចាអរគុណលោកគ្រូ។